ខ្ញុំមានអាការៈដូចជាក្រពះពោះវៀនលមូលឆ្អល់ញាត់ចុងដង្ហើមអញ្ចឹងទៅហើយនឹងជើងឈឺហើយក្តៅអូចាចាទាំងសងខាងក្តៅចាក់និយាយទៅមិនត្រឹមចាក់ធម្មតាចាក់រហូតដល់ពើតដូចយើងខ្ទួយតិចអញ្ចឹងអូចាអញ្ចឹងឯងដល់ពេលអញ្ចឹងទៅខ្ញុំក៏ជាយាមមកឆ្នាំព្យាបាលដែរតែវាអត់គ្រាន់គាត់បានមកអន់មកអន់អញ្ចឹងទៅដល់ពេលខ្ញុំអស់មើលទូរស័ព្ទហ្នឹងក៏ឃើញទិញលេបសាកទៅដល់ពេលសាកបាន2 10គ្រាប់បានខ្ញុំបាត់ដូចអត់ដឹងខ្លួនអញ្ចឹងហ្មងអូត្រឹមតែ12គ្រាប់ទេចា12គ្រាប់បាត់អត់ដឹងខ្លួនហ្មងអញ្ចឹងអាការៈដែរអ្នកបងឈឺខ្លាំងជាងគេទៅលើបាត់ជើងហ្នឹងក្តៅក្តៅឈឺក្បាលជង្គង់ឈឺនិយាយមកសពខ្លួនហ្មងឈឺហ្មងអូអញ្ចឹងពេញមកតួខ្លួនម្ដងចាពេញមកតួខ្លួនឈឺក្តៅចាក់ខាងណាក៏ចាក់ដែរបើនិយាយទៅចាក់វិញមិនមែនធ្វើតែជើងទេសំបីតាខ្លួននឹងក៏ចាក់ដែរចាចាក់មានអាការៈនឹងរយៈពេលប្រហែលជាប្រហែលខែប្រហែលឆ្នាំដែរហើយខ្ញុំយូរហើយតាំងពីកូនខ្ញុំ7ខែរហូតដល់កូនខ្ញុំ5 10ឆ្នាំហើយអូអញ្ចឹងជាង10ឆ្នាំហើយចាជាង10ឆ្នាំហើយទទួលយើងនោមញើកទៀតតិចនោមតិចនោមតម្រងនោមធ្វើទុកដែរចាធ្វើទុកកម្រងនោមកប៉ាស់ពវៀនឈឺក្តៅក្ហាយក្ហល់ជើងដៃអញ្ចឹងហ្មងបាទចាគ្រប់សពតែម្ដងហើយជាង10ឆ្នាំជាង10ឆ្នាំហើយលោកគ្រូចាអញ្ចឹងបន្តមកនៅពេលដែលបងបានប្រើប្រាស់ជាមួយនឹង V Hope នេះដែលបងបានប្រើប្រាស់ប្រមាណប្រទេសប្រមាណប្រអប់ដែរដែលចាប់ដើមឃើញផលហើយឃើញផលត្រង់ណាខ្លាំងមុនផលហ្នឹងមកមកប្រអប់ហ្នឹងខ្ញុំយកមកប្រទេសមកលេបហ្នឹងអស់មកប្រទេសហើយថែមកប្រទេសទៀតបាន2គ្រាប់ទៀត2 10គ្រាប់ហ្នឹងបាត់អត់ដឹងខ្លួនហ្មង12គ្រាប់ចា12គ្រាប់ហ្នឹងគឺបាត់អត់ដឹងខ្លួនហ្មងដូចថាផ្លិចចាប់អារម្មណ៍ហ្នឹងលោកគ្រូផ្លិចចាប់អារម្មណ៍ចេះតែធ្វើការធ្វើងារយូរយូរទៅបានដឹងថាឥឡូវទីបាត់ឈឺជើងឈឺដៃអ្នកបងក៏ហក់ទេដឹងអត់ទេលោកគ្រូនិយាយការពិតការពិតហ្មងចានិយាយការពិត12គ្រាប់ទេចា12គ្រាប់បើកូនស្រីខ្ញុំផងតែ2គ្រាប់2គ្រាប់លេប2ដង4គ្រាប់បាទចា4គ្រាប់ដឹងផលហ្មងដឹងថានិយាយទៅកន្លះម៉ោងគាត់ធ្វើការហោងចាក់កន្លះម៉ោងនោមមួយម៉ោងនោមចាដល់ពេលអញ្ចឹងគីឡូ50តាមអាទិត្យហ្នឹងនៅតែ46ឯងចាដល់ពេលលោកគ្រូទិញមកលោកគ្រូណែនាំថាវាខ្លាំងហើយគាត់ឲ្យឆុងប៉ះទឹកក្តៅ2គ្រាប់បាទចា2គ្រាប់2គ្រាប់ហ្នឹងបានតែ2ដងហ្នឹងធូនឹងទៅហោងចាក់នឹងថាបានស្រស់ស្អាតអីគេនឹងឥឡូវដល់ពេលស្អាតបាតទៅគេសួរអ្នកហោងចាក់ក៏គេសួរដែរថាសេដេតនឹងហើយសេដេតលៀបឆ្នាំអីឥឡូវនេះដូចស្រស់ថ្លាអីអញ្ចឹងណាបាទផ្លែកហើយកំហងនោមអីឥឡូវអាម៉េចហើយអាម៉េចហើយទៅថាអត់ស្រួលអញ្ចឹងបាទថាជាបានលៀបឆ្នាំអញ្ចឹងអញ្ចឹងប្រាប់ទៅថាវាហូបអីអញ្ចឹងទៅបាទគេទៅសើហើយដឹងមកពីណាថាម៉ែខ្ញុំប្រើមុនគេចាខ្ញុំសូមផ្ដាំផ្ញើទៅបងប្អូនទាំងអស់ដែលមានអាការៈដូចខ្ញុំអញ្ចឹងលមូលឆ្អល់ក្តៅចាក់ជើងចាក់ដៃអញ្ចឹងបងប្អូនពិសាថ្នាំវិហូបនេះទៅច្បាស់ជាជីហើយចាច្បាស់ជាជីហើយខ្ញុំអត់មានកុហកហើយគេអត់មានជួលខ្ញុំអីឲ្យខ្ញុំនិយាយទៅគេជួលលួយជួលកាក់អីថាខ្ញុំជាខ្ញុំអត់ជាថាគេជួលថាឲ្យជាទៅអីអត់ទេគឺជាចាជាមែនតើជាមែនតើការពិតចាការពិតជាមែនតើជាមែនតើ